ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានក្តៅក្តៅទាក់ទងទៅនឹងការកក្រើករិះគន់ចំពោះកញ្ញាចាសចំពោះប្អូនស្រីច័ន្ទឡាចាសដែលមានចំណងជើងថាជួយសារសារឲ្យគាត់ដឹងផងមានសង្ឃឹមហើយជាងផាត់មុខឲ្យតារាស្រីម្នាក់នេះប្រកាសរកប្អូនស្រីច័ន្ទឡាដើម្បីឧបត្ថម្ភចាការផាត់មុខជូនគាត់នៅសប្តាហ៍ក្រោយៗចាពិតជាល្អណាស់តែមុននឹងឈានចូលព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងណាចា Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំបន្តកាលពីយប់មិញនេះផ្ទុះការរិះគន់ជាខ្លាំងពេញបណ្ដាសង្គម Facebook តាក់ទងទៅនឹងបេក្ខនារីដែលបានរើសអើងមិត្តរួមក្រុមរបស់ខ្លួនព្រោះតែមានសម្បល់ខ្មៅមិនស្រស់ថ្លាតាមទាំងតបតែងខ្លួនមិនលយឆាយចូលមកដល់សប្តាហ៍ទី1នៃវគ្គបត់ខំក្នុងកម្មវិធី X Factor ខែមូឌីនេះបេក្ខជនបេក្ខនារីនីមួយៗតម្រូវឲ្យចាប់ឆ្នោតយកបត់ចម្រៀងរួមគ្នាអ្នកចាប់បានបត់ប្រុសច្រៀងបត់ប្រុសអ្នកចាប់បានបត់ស្រីច្រៀងបត់ស្រីតែបេក្ខនារីនីមួយៗនិងបេក្ខជននីមួយៗអាចមានសិទ្ធិសមបដូរអ្នកដតីដូរប្រសិនជាគេយល់ព្រមចាបេក្ខនារីចំនួន4រូបនេះបានប៉ះគ្នាជាក្រុមជាមួយនឹងបត់ឈប់ដោយសារតែចាមានដូចជាប្អូនស្រីយ៉ាច័ន្ទឡាស្រីនិតនិងទី2ចាអ្នកទាំង4អ្នកធ្វើបានល្អជាខ្លាំងទទួលបានការជោគជ័យក្នុងការឆ្លងផុតវគ្គបន្តទាំងអស់គ្នាដោយឡែកស្រាប់តែផ្ទុះការរិះគន់ពីសំណាក់មហាជនជាខ្លាំងដោយបេក្ខនារីចំនួន3អ្នកទៀតមានរូបសម្រស់ស្រស់ស្អាតនិងចេះតបតែងខ្លួនលយឆាយហាក់បែរជាមើលទៅមានការរើសអើងដល់សមាជិកក្រុមដែលមានឈ្មោះថាច័ន្ទឡាដែលមហាជនភាកច្រើនបានស្គាល់គាត់ច្បាស់ថាជាក្មេងស្រីកំព្រាឪពុករស់នៅជាមួយម្ដាយខិតខំតស៊ូធ្វើការរកស៊ីចិញ្ចឹមជីវិតជាមួយម្ដាយថែមទាំងជាបេក្ខនារីនឹងមួយម្នាក់ដែលពោពេញទៅដោយស្នាមញញឹមព្រោះតែបេក្ខនារី3នាក់ទៀតសុទ្ធសឹងតែជាស្រីស្អាតហាក់ធ្វើឲ្យច័ន្ទឡារៀងមានសម្ពាធជាខ្លាំងដោយឃើញតែងខ្លួនបែបនេះរូបនាងរក្សាគម្លាតថិតនៅឆ្ងាយពីអ្នកទាំង3ជានិច្ចចា៎ពេលដែលគណៈកម្មការប្រកាសថាស្រីយ៉ាស្រីនិតនិងទី2ជាប់ចន្ទឡាហាក់មើលទៅអស់សង្ឃឹមជាខ្លាំងពេលនេះជាចំណុចដែលធ្វើឲ្យមានការរិះគន់កាន់ឡើងព្រោះតានារីទាំង3ដែលជាប់បែជាដើរចេញដោយគ្មានខ្វល់ជួយលើកទឹកចិត្តមិត្តរួមក្រុមគឺចន្ទឡាបន្តិចសោះឡើយចា៎ទន្ទឹមនឹងគ្នានេះដែរការរិះគន់គេសង្កេតឃើញមានមហាជនជាច្រើនបានប្រកាសស្វែងរកទំនាក់ទំនងតាក់ទងជាមួយនឹងប្អូនស្រីច័ន្ទឡាដើម្បីឧបត្ថម្ភជាសម្ភារៈសម្លៀកបំពាក់និងគ្រឿងតុបតែងខ្លួនជាច្រើនតាមបណ្ដាសង្គម Facebook ទាំងអស់គ្នាចាពិតជាល្អណាស់សម្រាប់អ្នកដែលមានចិត្តសប្បុរសធម៌ជួយខ្មែរដូចគ្នានាងគឺជាប្អូនស្រីម្នាក់ដែលរឹងមាំព្រោះតែនាងមានរូបសម្បត្តិនិងសោស្រស់ស្អាតដូចគេគេមានការរើសអើងចំពោះនាងចាចាដូច្នេះព័ត៌មានតកតងទៅនឹងបងប្អូនស្រីច័ន្ទឡាមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្តពី Channel យើងខ្ញុំសូមមានតាមជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា